សូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីឆ្នេះស្ទែនអប្របរបស់យើងខ្ញុំថ្ងៃនេះនឹងធ្វើការលើកឡើងយកព័ត៌មានដែលតេតងទៅនឹងនៅសុកសុកទីប្រព្រឹត្តប្រកាសក្តាញ់ក្តាញ់នៅលើបណ្ដាញសង្គម ដែលអាចនិយាយបានថាមានតែមួយគ្មានពីរនៅកម្ពុជាក្រៅពីមានឈ្មោះជាតារាស្រីដែលពូកែបញ្ចេញក្បាច់រាំនិងការតបតែងខ្លួនប្លែកៗពេលឡើងឆាកម្ដងម្ដងហើយនោះទីប្រព្រឹត្តក៏មានសម្រស់ស្រស់ស្អាតផុសផងជាមួយនឹងមុខមាត់ដែលមានមន្តស្នេហ៍ថែមទៀតផងក្រឡេកទៅមើលពីជីវិតឯកជនរបស់តារាស្រីរូបនេះវិញតែងតែបង្ហាញពីសកម្មភាពនៅលើបណ្ដាញសង្គម Facebook ជាញឹកញាប់ថែមទាំងចូលចិត្តបញ្ចេញនូវវីដេអូក៏ដូចជាពាក្យសម្ដីបែបកំ្លែងកំ្លែងសប្បាយសប្បាយជូនទៅដល់ទស្សនិកជនជាការកែអបសុកបំបត្តិនៅទុកកង្វល់មួយគ្រាផងដែរអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះកាលពីពេលថ្មីៗនេះម្ចាស់បតមៃសងសារូបនេះបានធ្វើឲ្យទស្សនិកជនអ្នកគ្រប់គ្រងបានដឹងពីរឿងមួយដែលទាក់ទងជាមួយនឹងនាងក្រោយពីតារាស្រីរូបនេះបានបញ្ចេញសារមួយដែលនិយាយអំពីអត្តចរិតពិតរបស់ខ្លួននៅលើបណ្ដាញសង្គ
ຈັ່ງເຈົ້າຄືມັນເຈັດນຶກມຸກຖືທໍາມະດານຸທີຄືອັດນິຈຽຍຈຸມួយແຕ່ បាទយើងនិយាយរួមទៅមនុស្សយើងម្នាក់ម្នាក់តែងតែមានអត្តចរិតផ្សេងៗគ្នាបាទអ្នកខ្លះទៅគឺខឹងម្នាក់នឹងហើយក៏ប៉ុន្តែនៅតែនិយាយរោគនៅតែនិយាយបែបធម្មតាដូចជាមនុស្សដើមមានកំហឹងខឹងជាមួយនឹងម្នាក់នឹងអញ្ចឹងក៏ប៉ុន្តែអ្នកខ្លះទៀតបើសិនជាគាត់ខឹងម្នាក់នឹងហើយសូម្បីតែលឺសំឡេងសូម្បីតែលឺសម្ដីសូម្បីតែការឃើញនៅក្នុងបណ្ដាញសង្គម Facebook នោះគឺអត់ចង់ឃើញតែម្ដងបាទគឺស្អប់កាហាថាស្អប់ដល់ឆ្អឹងតែម្ដងទេណាបាទអញ្ចឹងវាមានអត្តចរិតផ្សេងផ្សេងគ្នាមនុស្សម្នាក់នឹងក្នុងសង្គមរបស់យើងបាទអញ្ចឹងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មាននេះដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និងជា Subscribe លើ Channel ស្តេណារបស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា